ថ្ងៃនេះទៅលេងលំផាត់បែបលក្ខណៈអត់មានកម្រងអញ្ចឹងណាបងប្អូនខ្ញុំទៅគេងមកម៉ោង10ងើបមកញ៉ាំបាយញ៉ាំអីហើយមួយទឹកទៅហ្មងហើយមុននឹងទៅខ្ញុំធ្វើការឆែកម៉ូតូសិនបន្ទាប់មកចូលផ្សារទិញការ៉ុតផ្ញើក្មេងៗបាន5គីឡូដែរទិញរួចជិះម៉ូតូចេញងាកមកឃើញដលងជៀនតំណងអាយ៉ាទិញដលងជៀន3000ចេកចៀន1000អស់4000បងប្អូនមិនតែខ្ញុំមកដាក់ស្ករទៅព្រោះអីដលងវាផ្អែមហើយជិះម៉ូតូភ្លេចភ្លេចខ្លួនចិត្តដល់ហ្មងនេះផ្លាកបងប្អូនណារូបគេហ្មងលំផាត់នឹងចំណាមគេឡើងទូឯកបងប្អូនហើយនេះវិញគឺជាផ្លូវចូលសួនសត្វភ្នំតាម៉ៅចាហើយយើងជិះចូលមកគឺឃើញគេលក់ម្ហូបលក់បាយអីហូរហែនៅតាមផ្លូវហ្មងហើយថ្ងៃនេះគឺថាមានភ្ញៀវទៅលេងភ្នំតាម៉ៅច្រើនណាបងហើយទៅដល់ចាំពេលអូមួយទឹកពេលថ្ងៃហ្មងហើយអាបងចំណាំខ្ជិលងុយទឹកណាប៉ាលំផាត់ប្រឆោតលិចប្រឆោតកោតហៅផងអីផងអូចំណាំកិច្ចនោះកិច្ចនិយាយទៅស្រីណាមនឹងខ្ជិលងុយទឹកណាមេឃក្តៅប៉ុណ្្នឹងហើយនៅខ្ជិលទៀតណាថាពីមុនទៅខែងាហើយគេបានអាដូងមួយផ្លែហ្នឹងគៀមចង់ជូតគៀមបន្ទាប់មកគេយកទៅលាបក្នុងទឹកបងប្អូននេះឆ្លាតណាស់ណាគេយកទៅលាងក្នុងទឹកហើយគេយកមកចន់នឹងជើងគេហើយធ្វើដូចជើងគេនឹងស្អាតខ្លាំងណាស់អញ្ចឹងហើយចំណែកនេះវិញគឺជាមិត្តភ័ក្តិរបស់អូនលំផាត់ហើយមិត្តភ័ក្តិរបស់លំផាត់នឹងភ្នែករបស់គាត់ហ៊ានល្ងិតមកចំហៀងបងប្អូនគាត់មើលអត់សូវឃើញទេហើយ slow តាហើយឥឡូវហ្នឹងយើងអាចប៉ះគាត់បានអាចប៉ះស្នែងគាត់បានពួកអីប៉ាលំផាត់គាត់ប្រាប់មកថាស្នែងនៅតុនអញ្ចឹងយើងអាចប៉ះបានណាតែទៅតិចទៀតស្នែងហឹងយើងប៉ះបានទៅគឺអាចនឹងកម្រោលអាចនឹងបោលមកយើងអីចឹងណាបងប្អូនឥឡូវហ្នឹងគឺថាយើងអាចប៉ះបានមួយស្រឡាញ់ហើយខ្ញុំឲ្យក្រូតគេញ៉ាំគេញ៉ាំម្ដងមួយម្ដងមួយគេអត់ញ៉ាំអីបិតបាក់អីទេហើយថ្ងៃហ្នឹងគេមានហ្វេនអូមកប៉ះមកអាយគេឲ្យឲ្យចំណីគេច្រើនគេញ៉ាំឡើងឆ្អែតឆ្អែតហើយគេទៅដេកទៅអីទៀតហើយងាកមកលំផាត់នឹងចំណាយបងប្អូននិយាយពីថាអូគេមួយទឹកពេលងាកម្សាទៀតទៅហើយងួចមកគេងើបមកនាំគ្នាមកប្រឡាក់ដុយបកាច់បកិនចូលអើយគេចូលវហោអីហងអាសីណាមនោះវិញទៅដេកស្ដោកនៅក្នុងក្លុកហើយសីផាត់នោះគេទៅចូលនឹងវអូពីអ្នកបងប្អូននិយាយថាបះដៃបះជើងចាហើយបន្តមកទៀតគឺខ្ញុំទៅលេងប្រុសឈូកបងប្អូនហើយប្រុសឈូកនឹងឲ្យតែយើងមានចំណីនៅដៃគឺថាឲ្យអូនងីងើគឺអូនងីងើហើយប៉ុន្តែបើសិនជាយើងអត់មានចំណីនៅដៃទេតើអាយុបើអូនងីងើនិយាយទៅគឺតើមានរបស់សុកប៉ាន់អីចឹងណាអូនរៀងរឹកបន្តិចអត់មានមកឲ្យអូនហម free free ឲ្យតើមានអីសុកអូនបានអូនហមឲ្យមើលចាប្រជុកនេះនិយាយពីថាឆ្លាតមហាសែនឆ្លាតហ្មងណាបងប្អូនលើបងបងមកមកនៅទីនោះគាត់និយាយថាឈុកបើសិនជាអត់ពិការទេគឺគាត់ឆ្លាតខ្លាំងណាស់ព្រោះអីគាត់ចាប់បានគ្រាន់ថាពេលដែលគាត់ពិការចឹងទៅគាត់រៀងមួម៉ៅឆេវឆាវច្រើនចឹងដោយសារគាត់ឈឺជើងជាប្រចាំហើយឈឺក្បាលជាប្រចាំចឹងហើយគាត់រៀងមួម៉ៅបងប្អូនហើយថ្ងៃនេះដែរមកផ្ទះវិញរៀងល្ងាចដល់ចឹងហើយខ្ជិលធ្វើម្ហូបធ្វើអីបងប្អូនចឹងហើយក៏ទិញអាស៊ុបចានចានយើងមួយចាន5000 5000យកមកញ៉ាំម្នាក់មួយចានម្នាក់មួយចានមករួចខ្លួនមួយពេលហើយកន្លែងគាត់វិញអីក៏មួយចាន5000ដែរបងប្អូនស៊ុបមីក៏មួយចាន5000ស៊ុបបន្លែក៏មួយចាន5000ស៊ុបសរសៃកែងក៏មួយចាន5000ដែរបងប្អូនហើយចំពោះទីតាំងវិញគឺនៅគាត់លក់នៅពីមុខ ABA ខណ្ឌដង្កោបងប្អូនហើយថ្ងៃនេះខ្ញុំញ៉ាំមីដុំយកតែស្បៃសុទ្ធទេបងប្អូនមកដល់ផ្ទះចាក់ដាក់ចានច្បល់ចោះច្បល់ឡើងញ៉ាំមួយម៉ាត់ពីរម៉ាត់ឆ្អែតរួចខ្លួនមកពេលនិយាយទៅថ្ងៃនេះបែបលក្ខណៈខ្ជិលខ្ជិលហើយស៊ុបរបស់គាត់ក៏ឆ្ងាញ់ដែរបងប្អូនរសជាតិនិយាយទៅតម្លៃហើយនឹងរសជាតិគឺស៊ីមេត្រីគ្នាហ្មងបងប្អូនឆ្ងាញ់